بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد، السلام عليكم ورحمة الله تعالى وبركاته. تأتون برلن របស់ អ្នក ដែល មិន មាន ជំនឿ នឹង អល់ឡោះ ហ៊ូស៊ុបហាន តាឡា ព្រលឹង របស់ អ្នក ដែល មិន ព្រម ប្រតិបត្តិ តាម អ្វី ដែល អល់ឡោះ ហ៊ូស៊ុបហាន តាឡា បង្គាប់ ប្រើ គឺ ដូច មាន បញ្ជាក់ បន្ត នៅ ក្នុង ហាឌីស អាល់បារ៉ អ៊ីប្នុ អាហ្ស៊ីប នៅ ក្នុង ប្រសាសន៍ របស់ នាប៊ី យើង មូហាម៉ាឌុន សល្លល្លាហុ អាឡៃហិ សាឡាម ថា وَإِنَّ الْعَبْدَ الْكَافِرَ إِذَا كَانَ فِي إِنْقِطَاعٍ مِنَ الدُّنْيَا وَإِكْبَالٍ مِنَ الْآخِرَةِ نزل إليه من السماء ملائكة سود الوجوه معهم المسوح فجلسوا منه مد البصر ثم يجيء ملك الموت حتى يجلس عند رأسه من نيتها جكبتنا بمرا ربح ترون دائما من جمنا ترون នៅពេលណាហើយដែលពេលវេលាផុតកំណត់ពីលោកីទៅនេះហើយបោះជំហានទៅរកថ្ងៃអធិរាជថ្ងៃបរលោកគឺពពួកមលាអិកាត់នឹងចុះមករកគេហើយទឹកមុខរបស់ពពួកមលាអិកាត់ដែលចុះមករកព្រលឹងដែលមិនល្អនេះគឺមានទឹកមុខខ្មៅអាក្រក់បំផុតហើយនាំមកជាមួយនឹងក្រណាត់ដែលមានក្លំធំក្លិនអាសោចបំផុតពួកគេមកគឺអង្គុយយ៉ាងឆ្ងាយអំពីបុគ្គលដែលនឹងត្រូវហូតយកព្រលឹងនេះបន្ទាប់មក قال فتفرق في جسده جنب رلن نكو جبرام رمكل جنب مرون تيك نو تيك بيخلون فينتزعها كما ينتزع السفود من الصوف المبلول جنب نبي بامين برساحتها كو كي نن جبرام حوت كترع يو مو من مين او جنب تام تمنا دي كو كترع يو جنب كو بريب بان تو جيكا كن كتا بح سايد جنب بي جنب كه رو كو بي جنب كه داي ដែលដោតសាច់អាំងដល់ពេលវាក្រៀមស្អិតខ្ជាប់នឹងដើម្បីយើងបេះវាចេញពីរវិជ្ជអនោះតើវាតឹងវាលំបាកប៉ុណ្ណាទេនប៊ីបានប្រៀបធៀបដូចនេះគឺមានការឈឺចាប់បំផុតប្រលឹងដែលអត់មានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានតាឡាហើយយ៉ាខូសូហាហ្វៃសាអខាសាឡាំយ៉ាដូហាចឹងមឡាអិកាពេលដែលយកផុតទៅហើយនេះគឺអត់លែងទេគឺក្រាបចប់នៅក្នុងដៃសូម្បីតែមកប្រេចភ្នែកក៏អត់លែងដែររហូតដល់ហត្តាយាយាអាលូហាហ្វីទិលកលមូស៊ូហើយរហ
من الملائكة إلا قالوا ما هذا الروح الخبيث جم ملائكات ก็น้อมยกพระเลิงดอกกระนี้ล้างเตือเลยไปได้ฉลองกัดกรมประพวกมลายกัดคือประพวกมลายกัดนั้นแต่งแต่สัวทาตาอันนี้อพระเลิงอักระนี้ชี้พระเลิงรบหน่ะแหละพยากูลูนาฟูลานุบนุฟูลานจึงคือบานฉลายปราบทานนี่คือชี้พระเลิงรบบกุลนี้บกุลนี้ได้วีชมัวอักระบพดในเลือภายในนี้ได้กินได้ชั่วโมงไอ้วีนั่นลดนู่นดุนยาดิเราหดดอลนอมพลังนี่เราหดดอลเมกอิเลสมาอิดดุนยาเราหดดอลเมกเนื้อขังเลือยอย่างไรไม่ได้ทำเมกดุนยาจวนตีมวยนี่ฝ่ายยุสตัฟตาฮูลาหูฝ่ายลายุสตาฮูลาหูจังมาลายการนักกุมีตัวนาทีจะเนี่ยส่งเอาไอ้มาลายการได้เยี่ยมทวีนบ่าวทวีนทวีเมกได้ไม่นอมพลังหลังตัวเลือกก็มันแต่มันเติบบ้านมาลายการได้เยี่ยมทวีเมกนู้นอ่ะหนุนยาเอาหลังตัวเต้พลังดอกกระนี้ثم قرا رسول الله صلى الله عليه وسلم بطاق ما رسول الله صلى الله عليه وسلم قد بان صوت نو برسح نو بنتو رب الله جي مجاح تا لا تفتحوا لهم ابواب السماء ولا يدخلون الجنه حتى يلج الجمل في سم الخياط نسرة الاعراف
មានន័យថាគេនឹងមិនបើកទ្វារមេឃឲ្យពួកនោះទេឲ្យប្រលឹងដល់អាក្រក់នោះទេហើយពួកនោះនឹងមិនបានចូលឋានសួគ៌របស់អល់ឡោះទេលុះត្រាតែសត្វអន្តើនឹងគឺវាអាចចូលនៅរុនគូនមជុលបានមានន័យថាអល់ឡោះចង់ប្រាប់អំពី 100% នៃការបដិសេធថាបុគ្គលនោះមិនអាចចូលឋានសួគ៌របស់អល់ឡោះជាម្ចាស់បានទេព្រោះនេះជាការឧទាហរណ៍ដែលមិនអាចកើតមានបានទេហើយគូលឡោះពេលនឹងអល់ឡោះបានមានបន្ទូលទៀតថាអុកទូប៊ូគីតាបហ៊ូហ្វីស៊ីជីនហ្វីលអរ្ដិលអស្ហ្វាល់ហ្វាតុត្រហូលហូហ្វាតុត្រហូរូហាហូករហាន់ហើយពេលនោះអល់ឡោះបានបញ្ជាក់ថាចូលពួកអ្នកកត់ត្រាប្រលឹងរបស់បុគ្គលនេះបម្រើរបស់គេនៅក្នុងកំណត់ត្រាស៊ីជីនដែលវានៅក្នុងអរ្ដិលអស្ហ្វាល់មានន័យថានៅក្នុងបាតដីនោះជាខុសគ្នារវាងកំណត់ត្រាអ៊ីលីជីននៅខាងលើហើយនឹងអស៊ីជីននេះគឺនៅខាងក្រោមបន្ទាប់មកគេក៏បញ្ជូនប្រលឹងនឹងទៅតាមបទបញ្ជារបស់អល់ឡោះសុបជាម្ចាស់មកក្រោមវិញពេលនោះនបីយើងមូហាម៉ាត់សាឡាមលោកបានសូត្រនៅយ៉ាងមួយទៀតថាវ៉ាម៉ៃយូស៊ីរគ៊ីប៊ីលឡាហ៊ីហ្វកានណាមខរ៉មីនអស្មាអ៊ីហ្វតខតហ្វូហ៊ូតៃរូអៅតាហ្វីប៊ីហ៊ីររីហ៊ូហ្វីមកានសាហ៊ីកនស្រអលហជអាយទី31មានន័យថាឲ្យបុគ្គលណាឲ្យដែលជ្រឹកនឹងអល់ឡោះគឺនៅពេលដែលគេស្លាប់អល់ឡោះនឹងបញ្ជូនប្រលឹងរបស់គេមកវិញប្រៀបបានដូចជាធ្លាក់ពីលើមេឃមកហើយសត្វចឹកស៊ីពេលកំពុងតែធ្លាក់នឹងសត្វក៏ចឹកទៅលើសាកសពនោះឬក៏ប្រៀបបានដូចជាប្រលឹងរបស់គាត់ដែលអល់ឡោះបញ្ចុះវិញគឺត្រូវបានខ្យល់បក់បោកទៅកន្លែងដែលឆ្ងាយបំផុតមានន័យថាវាជារបស់ដែលអត់មានតម្លៃហើយជាការមាក់ងាយបំផុតមានន័យថាគ្មានតម្លៃសម្រាប់អល់ឡោះជាម្ចាស់ទេនបីបានបន្តទៀតថាហ្វតូអាឌូរូហូហ្វីយេសាឌីពេលនឹងព្រលឹងរបស់អ្នកអាក្រក់នេះក៏ចូលទៅក្នុងបដិនរបស់ខ្លួននៅក្នុងកុបតនេះវយតីហ៊ីម៉ាឡាកានិនហ្វយុជលីសានីហ៍វយកូលានីលហូមិនរ៉ប៊ូកាអញ្ចឹងពេលនឹងមឡៃកាត់ពីអង្គពីអ្នកក៏មកជួបហើយក៏ឲ្យមយ៉ាត់នេះឡើងអង្គុយហើយសួរសំណួរថាមិនរ៉ប៊ូកាអ្នកណាជាម្ចាស់របស់មិនឯងហើយគូលហាអញ្ចឹងបុគ្គលដែលឬក៏ប្រលឹងដែលអត់មានសម្រាប់អ្នកដែលអត់មានជំនឿនោះបានឆ្លើយថាហឺមានន័យថាអត់ដឹងឡាអត់ដឹងខ្ញុំអត់ដឹងអត់ស្គាល់ម្ចាស់របស់ខ្លួនឯងហើយគូលានីឡាហូម៉ាឌីនូកាហើយម្លាយកាត់សួរទៅគាត់ឡើងទាំងពីរសួរនៅសំណួរមួយទៀតទៅកាន់បរោះនោះឬក៏ប្រលឹងរបស់បុគ្គលនោះថាម៉ាឌីនូកាតើសាសនារបស់ឯងជាសាសនាអីហើយគូលហាចាំបុគ្គលនោះឆ្លើយហឺទៀតឡាអដ្រីខ្ញុំអត់ដឹងថាសាសនាអីជាសាសនារបស់ខ្ញុំទេហ្វយកូលានីឡាហូម៉ាហាザរ៉ជុលលាស៊ីបូអ៊ីសាហ្វីគុំហ្វយកូលូហាហាឡាអដ្រីគេពីដែលសួរសំណួរទី3ថាតើបរោះដែលគេតែងតាំងក្នុងចំណោមពួកអ្នកនោះជាអ្នកណាបុគ្គលនោះឆ្លើយថាឬក៏ប្រលឹងរបស់បុគ្គលនោះឆ្លើយថាហាហាឡាអដ្រីគឺខ្ញុំអត់ដឹងទេហ្វយណាឌីមូណាឌីមីនសាម៉ាអានកាザបាហ្វអហ្វរីស៊ូហូមីនណារوافتحوا له بابا بابا الى النار ពេលនឹងក៏សំឡេងនៃការបន្លឺឡើងអំពីមេឃពពួកមឡាយកាទាំងអស់ថាចូលពិតប្រកបណាស់បំរើរបស់អល់ឡោះម្នាក់នេះគឺជាអ្នកភូតកុហកមានន័យថានៅលើលោកីយ៍នេះគាត់សាងតែបាបកម្មអញ្ចឹងចូលក្រាលកំរាលពីភ្លើងនរកាឲ្យគាត់មកហើយចូលបើកភ្លើងបើកទ្វារឲ្យទៅដល់ភ្លើងទៅដល់ភ្លើងនរកាឲ្យគាត់ទៅបាយតិហ៊ីមិនហរិហាវ៉ាស៊ូមូមីហាហើយពេលនឹងកម្ដៅនៃភ្លើងនរកាហើយនឹងជាតិពុលដែលនៅក្នុងភ្លើងនរកានេះគឺមកដល់បុគ្គលនេះម្ដងមានន័យថាតនកម្មចាប់ផ្ដើមតាំងពីក្នុងកុបតមកម្លេះវយុដៃយគូអាឡៃហ៊ីកបរូហូហើយកុបតរបស់គាត់គឺចាប់ផ្ដើមចង្អៀតមានន័យពៀតពៀតគាត់តែម្ដងហាតាតខតាលីហ្វូហ្វីហ៊ីអតឡាអូហូរហូតដល់ឆ្អឹងចម្លីរបស់គាត់នឹងជ្រុះគ្នាមានន័យថាឆ្វេងមកខាងស្ដាំមកស្ដាំមកខាងឆ្វេងដោយសារដីនឹងដីវាពៀតដល់ដីពៀតខ្លាំងធ្វើឲ្យឆ្អឹងចំណីរបស់គាត់នឹងគឺជាលួសគ្នាវយតិហិរយូលុនកបិហុលវជីពេលតនកម្មកំពុងតែមកដល់នឹងក៏បើឃើញរូបបរិសម្នាក់ដែលមានមុខអាក្រក់បំផុតមកជួបមកឈរចំពោះមុខកបិហុសៀបសំលៀកបំពាក់ក៏អាក្រក់មុខក៏អាក្រក់មុតមុនទីនុលរិះក្លិននឹងអាសោចបំផុតហ្វាយាគូលូអបសិរប៊ីលឡាឌីយស៊ូអូកាហាដាយោមុកលឡាឌីគុនតទូអាដ
ចឹងខ្ញុំសូមស្វាគមន៍ចំពោះពេលវេលាឬក៏ចំពោះអ្នកដែលគេធ្វើអាក្រក់ចំពោះអ្នកមានន័យថាអ្នកទទួលបានផលអាក្រក់នេះខ្ញុំសូមស្វាគមន៍ហើយថ្ងៃនេះគឺជាថ្ងៃដែលអ្នកឯងត្រូវបានគេសន្យាតាំងពីនៅលោកីគឺជាថ្ងៃតបស្នងសងគុណវ៉ាមិនអន្តផវ៉ាជូហូកាវ៉ាជូហូជាជីអូប៊ីសារីចឹងមួយយ៉ាត់នឹងមានន័យថាព្រលឹងរបស់មួយយ៉ាត់នឹងបានសួរថាតើអ្នកឯងជាអ្នកណាព្រោះមុខមាត់របស់អ្នកឯងនេះគឺជាមុខមាត់អាក្រក់ដែលនាំផលអាក្រក់មករកខ្ញុំហើយហ្វាយាគូលូអានាអាមាលូកលខបីសចឹងព្រលឹងនោះក៏អានារូបនោះក៏បានឆ្លើយប្រាប់ព្រលឹងមួយយ៉ាត់នោះវិញថាអញនេះហើយគឺជាអាម៉ាល់អាក្រក់របស់ឯងកាលនៅលោកីហ្វាយាគូលរ៉ាប៊ីឡាទូគីមីសាចឹងពេលនឹងមកសាកសពនឹងក៏បានព្រលឹងនៃសាកសពនោះក៏បានអំពាវនាវសុំទៅអល់ឡោះជាម្ចាស់ថាអល់ឡោះជាម្ចាស់ឲ្យម្ចាស់របស់ខ្ញុំកុំអាលឲ្យថ្ងៃបរលោកមកដល់អីកុំអាលឲ្យថ្ងៃគិយាម៉ាត់មកដល់អីចឹងនេះគឺជាហាឌីសដែលនាំមកដោយអ៊ីបរ៉ាអ៊ីបនុអាហ្ស៊ីបនៅក្នុងហាឌីសនេះតាំងពីមេរៀនមុនឬក៏ការណាស់ហាត់យើងពីមុនអំពីព្រលឹងរបស់មនុស្សល្អហើយនឹងដំណើរជីវិតរបស់ពួកព្រលឹងនោះក៏ដូចជាព្រលឹងរបស់មនុស្សអាក្រក់របស់បុគ្គលអាក្រក់របស់បុគ្គលដែលមិនជឿនឹងអល់ឡោះជាម្ចាស់មិនប្រតិបត្តិនៅអ្វីដល់អល់ឡោះជាម្ចាស់ដូចនៅក្នុងការណាស់ហាត់នៅពេលនេះយើងឃើញថាគឺមានភាពខុសគ្នាទីតាំងកន្លែងទៅក៏ខុសគ្នាតាំងពីម៉ោងហូតញ៉ាវរហូតដល់ចុងបញ្ចប់គឺខុសគ្នាដាច់ស្រឡះហូតញ៉ាវប្រកបដោយការឈឺចាប់ចាប់កត្រាក់ពីពពួកម្លេះកាត់ក្នុងពេលដែលព្រលឹងមនុស្សល្អថ្នមចឹងគ្រាន់តែថ្នមហើយការឈឺចាប់របស់អ្នកស្លាប់នេះគឺឈឺចាប់ខ្លាំងណាស់ដោយអ្វីដែលនប៊ីយើងមូហាំម៉ាត់សុសឡាមថាអ៊ីនណលម៉ូតលាសាករ៉តសេចក្តីស្លាប់នេះគឺវាពោពេញដោយការឈឺចាប់អញ្ចឹងមានន័យថាគ្រាន់តែជាប្រលឹងដែលល្អហើយហូតតាមដំណើរវាឈឺចាប់ចុះតម្រំដែលកត្រាក់ទាញអស់កត្រាក់ដោយអ្វីដែលមាននៅក្នុងហាឌីសរបស់រ៉ាសូលសឡាមដែលយើងបានរំលឹកគ្នាអំបញ្ញមិញនេះគឺវាកាន់តែធ្ងន់ធ្ងរដែលយើងមិនអាចនឹកស្មានដល់ទេបានទេហើយនៅក្នុងអត្តន័យនៃហាឌីសទាំងមូលនេះយើងឃើញថាជាមេរៀនមួយសំខាន់សម្រាប់ដាស់តឿនរំលឹកមនុស្សគ្រប់គ្រប់រូបពីព្រោះយើងឃើញថាក្នុងដំណើររឿងរបស់វាក្រៅពីដំណើរជីវិតរបស់ព្រលឹងដំណើរទៅមុខរបស់ព្រលឹងទៅខាងណាទៅខាងណីនោះគឺនៅមានអំពើល្អដែលយើងខិតខំសន្សំតិចតួចប៉ុន្តែយើងម្ចាស់ខ្លួនអាចភ្លេចប៉ុន្តែអល់ឡោះមិនភ្លេចទេបន្សំទុកឲ្យទាំងអស់ខ្លាយទៅជារូបមួយនិយាយទៅកាន់ម្ចាស់របស់ខ្លួនដែលជាអ្នកធ្វើអំពើល្អពេលខ្លះបុគ្គលនោះអត់ដឹងទេអត់ដឹងថាដូចជាស្អីដល់ប្រាប់ថានោះជាអំពើល្អបានដឹកភ្នាក់ខ្លួនថាអំពើល្អដែលខ្លួនបានធ្វើតិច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 នៅលើលោកីនេះសន្សំម្ដងបន្តិចសន្សំម្ដងបន្តិចតែវាទៅជាផលប្រយោជន៍មួយយ៉ាងធន់យ៉ាងធំហើយវាចំពេលវេលាដែលយើងត្រូវការបំផុតផ្ទុយទៅវិញប្រសិនបើបុគ្គលនោះសាងអំពើអាក្រក់តិចមែនម្ដងបន្តិចម្ដងបន្តិចពេលខ្លះយើងភ្លេចតើអល់ឡោះជាម្ចាស់ទ្រង់មិនភ្លេចទេអញ្ចឹងទ្រង់ឲ្យអំពើអាក្រក់នឹងคลายទៅជារូបមួយមកពិឈឺចិត្តចំពោះបុគ្គលដែលជាអ្នកធ្វើអំពើអាក្រក់ទៅទៀតអញ្ចឹងតិចតួចនៃអំពើអាក្រក់គឺកប់បីបំបត្តិទុបីវិតិចតួចយ៉ាងណាក៏ដោយតែផ្ទុយទៅវិញអំពើល្អទុបីវិតិចតួចយ៉ាងណាក៏ដោយឲ្យវានៅជាប្រចាំនោះវាកាន់តែប្រសើរហើយយើងសង្ឃឹមថាការដាស់តឿនការរំលឹករបស់រ៉ាសូលសឡាមនេះជាមេរៀនសំខាន់សម្រាប់អ្នកដែលមានជំនឿក្នុងការត្រៀមខ្លួនក្នុងការប្រុងប្រយ័ត្នចំពោះអ្វីដែលវានឹងកើតឡើងសម្រាប់បុគ្គលម្នាក់ម្នាក់គឺมันអាចនឹងណាមួយជិះផុតអំពីសំណួរនៅណាជាម្ចាស់របស់អ្នកតើសាសនារបស់ណាជាសាសនាអីហើយបុគ្គលដែលឡោះតែងតាំងក្នុងចំណោមពួកអ្នកនេះគឺជាអ្នកណាអានោះគឺมันអាចជិះផុតបាននោះទេហើយសូមសល្លានប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡាហ៍តាអាឡាវ៉ាបារកាតុហ៍